ដែលធ្វើឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គមមួយចំនួននឹកឃើញដល់ទឹកភ្នែកពូម៉ៅនៅព្រឹកថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2021នេះអ្នកលេងបណ្ដាញសង្គម ជាការពិតណាស់ពិធីភ្ជាប់ពាក្យរបស់អ្នកជំនួញអនឡាញដល់ល្បីនៅកម្ពុជារូបនេះបានបង្កភាពភ្ញាក់ផ្អើលបន្តិចទេដល់បណ្ដាអ្នកគ្រប់គ្រងនិងសាធារណជនហើយអ្វីដែលមហាជនចាប់អារម្មណ៍ទៀតនោះគឺគូដណ្ដឹងរបស់អ្នកស្រីត្រីដាណាគឺជាកំឡោះសង្ហានៅវ័យក្មេងមានសាច់ដុំមមួននិងត្រូវបានគេស្គាល់ថាជាតារាទឹកតុកដល់ល្បីម្នាក់ឈ្មោះរស់រាជសារផងដែរអ្វីដែលជាចំណងរបស់មហាជនអ្នកតាមដានខ្សែជីវិតរបស់ស្រ្តីមេម៉
na mộc na cứ tăng tài miên vật tài miên lục xây mông cô đại chia bì ê tơ chia mùi chia địch không ngay mông cô chơi xe lý sư đầy ní mình cơm tài côn cùng lót mình men chia lục xây mông cô tê cứ cam vị thi ní càng mũ xung bây sờ màu lục xây mông cô có khuyên tài bật đồ đại thư ở nhạc tư xin à sạch rương mùi ní tăng tài thang chùm ngò bần tổ tiết rương mùi nhạc xây tươi đà ná miên tành hà tùm nó hỏi bấy mùi nâng lục xây mông cô rồi hộp thư ở nhạc xây lên đầy lục xây mông cô một cam tay cùng lót sông hà ru ri chi xa nâng ngay ní vinh bạp ní អ្វីដែលកាន់តែធ្វើឲ្យអ្នកចូលរួមក្នុងពិធីនិងអ្នកទស្សនាតាមរយៈការផ្សាយផ្ទាល់ពីផេកផ្លូវការរបស់លោកស្រីត្រីដាណាហានទៀតនោះគឺនៅពេលដែលលោកស្រីនិងកូនកំលោះវ័យក្មេងកំពុងអង្គុយសំពះផ្ទឹមអមដោយមេបាទាំងសងខាងស្រាប់តែគេបានមើលឃើញទឹកមុខកូនកំលោះហាក់មានភាពស្រងេះស្រងោចលីលំនឹងទឹកភ្នែកលេងរលងរហូតឱនមុខចុះយកដៃជូនទឹកភ្នែកដែលកំពុងស្រក់ចុះថែមទៀតផងបើយោងតាមករណីទឹកតុកឈ្មោះអាហាងស្គីនខែដែលបានចូលរួមនៅក្នុងកម្មវិធីភ្ជាប់ពាក្យនោះផ្ទាល់បានលើកដៃកាន់ទូរស័ព្ទថតកូនកំលោះនោះកំពុងយកដៃជូតទឹកភ្នែកដោយនិយាយថាកូនកំលោះជាមួយបាត់ទៅហើយក្រោយឃើញមានរូបភាពបែបនេះមានអ្នកបញ្ចេញយោបល់មួយចំនួនបានលើកឡើងថាមកពីគាត់រំភើបពេកព្រោះជាថ្ងៃពិសេសហើយជាលើកទី1របស់កូនកំលោះទើបធ្វើឲ្យគាត់ស្រក់ទឹកភ្នែកបែបនេះតែទៅវិញក៏មានអ្នកប្រើប្រាស់បណ្ដាញសង្គមផ្សេងទៀតបានលើកឡើងបញ្ច្រាស់គ្នាទៅវិញថាឃើញរូបភាពកូនកំលោះវ័យក្មេងរូបនេះជូតទឹកភ្នែកធ្វើឲ្យនឹកឃើញដល់ទឹកភ្នែកពូម៉ៅដែលជាអតីតប្ដីអ្នកស្រីត្រីដាណាទៅវិញ។